អ្នកទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំឃ្លាន oyster ខ្លាំងមែនតើតែម្ដងខ្ញុំញ៉ាំ oyster រហូតដល់អស់40គ្រាប់បាទខ្ញុំទៅផ្ទះហើយខ្ញុំមកញ៉ាំនៅ The Snack Store Buffet អឺឆ្ងាញ់ខ្លាំងណាស់អ្នកនរគ្នានិយាយមែនមើលតែមាត់ទៅដឹងហ่ะនិយាយទៅដាក់មកនឹងផ្អែមហ្មងមកតែមាត់ទៅក៏ដឹងហ្មងញ៉ាំបោះញ៉ាំបោះហ្នឹងហើយអស់3ថាសអ្នកនរគ្នាថាសនេះខ្ញុំថតចេញវីដេអូមុនណាថតអាថាសនេះគឺជាថាសទី3នេះចាអើយអ្នកនរគ្នាជាតិហ្មងជាតិខ្លាំងមែនតើតែម្ដងហើយអ្នកថតឲ្យហ្នឹងក៏បកកែថតទៀតគេថាថតគឺថាមុខប្រប៉ិនជាងពហិតែម្ដងស្អាថាថតមកពេញមុខយើងតែម្ដង Oyster អ្នកនរគ្នាជាប្រភេទអាហារនៅក្នុង The Snack Store Buffet ដែលចាប់ពិបាកជាងគេចាមានអីចង់និយាយថាចាប់អត់ទាន់ភ្ញៀវតែម្ដងចាខ្ញុំក៏ទៅក៏ទៅដើមភ្ញៀវចាប់ដែរព្រោះអីដាក់ម្ដងប្រហែល100គ្រាប់ក៏ដាក់ក៏ភ្ញៀវក៏យល់សឹងថាភ្ញៀវម្នាក់ក៏ចាប់40គ្រាប់ម្នាក់ឯងក៏មានដែរបងប្អូនចាព្រោះអីគឺ Oyster នៅ The Snack Store Buffet គឺឆ្ងាញ់ខ្លាំងមែនទែនតែម្ដងឆ្ងាញ់ផ្អែមជាតិមុតរយ៉ាតែម្ដងអត់ដឹងបើយើងថ្ងៃហ្នឹងគឺឲ្យហេតុមកតែម្ដងឲ្យហេតុតែឃ្លាន Oyster អ្នកនរគ្នាបានន័យថាខ្ញុំតម្រង់មកហាងហ្នឹងគឺខ្ញុំមកញ៉ាំ Oyster យកហ្មងហើយញ៉ាំឡើងអស់3ថាសមិនធម្មតាណាអ្នកនរគ្នាញ៉ាំហើយញ៉ាំទៀតហើយអស់មួយថាសហ្នឹងហើយនឹងយកមួយថាសមកទៀតញ៉ាំឲ្យអ្នកនរគ្នាមើល។